អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តអោកគ្នាជាទីមេត្រីថ្ងៃនេះករណីវិជ្ជមាន virus covid19 386នាក់និងជាសះស្បើយ33 34នាក់មិនមានករណីស្លាប់ឡើយ នៅថ្ងៃទី27ខែមិនិនាឆ្នាំ2021នេះមានករណីមាន virus covid-19 ថ្មីចំនួន86នាក់និងមានអ្នកជាសះស្បើយចំនួន34នាក់ដូចនេះករណីឆ្លងសរុបឈានដល់2233នាក់ជាសះស្បើយ1166នាក់និងស្លាប់10នាក់កំពុងសម្រាប់ព្យាបាល1054នាក់ បើយោងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលបានបញ្ជាក់អ្នកវិជ្ជមាន86នាក់គឺជាអ្នកពាក់ព័ន្ធប្រតិការសហគមន៍20កុម្ភៈទាំងអស់ចានៅក្នុងថ្ងៃនេះថ្ងៃទី27ខែមិនិនា2021ក្រសួងសុខាភិបាលបានរកឃើញអ្នកវិជ្ជមាន Covid-19 ថ្មីរហូតដល់86នាក់តណ្ណនេះតិចជាងម្សិលមិញ ចំណាយឯអ្នកជាសះស្បើយថ្ងៃនេះចំនួន34អ្នកផងដែរសារពតនន័យអ្នកកើតកូវីដនៅប្រទេសកម្ពុជាមកទល់នឹងថ្ងៃនេះគឺកើនរហូតដល់2233អ្នកហើយចំណាយឯអ្នកជាសះស្បើយក៏កើនឡើងគួរឲកត់សម្គាល់ផងដែរគឺ1166អ្នកចំណាយឯអ្នកស្លាប់មកទល់ពេលនេះសរុបគឺចំនួន10អ្នកហើយ COVID-19 សហើខ្លាំងណាស់ជាពិសេសវីរុស COVID-19 ដល់បំលែងខ្លួនថ្មីពេលដែលឆ្លងចូលមករាងកាយយើងហើយស៊ីសួតលឿនខ្លាំងជាទីបំផុតជាពិសេសលោកយាយលោកតាដែលមានអាយុច្រើនហើយបើសិនជាមានជំងឺប្រចាំកាយច្រើនមុខស្រាប់ទៀតកាន់តែធ្វើឲ្យ COVID-19 វាយលុកធ្វើឲ្យគាត់បាត់បង់ជីវិតលឿនជាក់ជាមិនខាន ដូចនេះបង្កើនការប្រងប្រយ័ត្នទាំងអស់គ្នាតាមការណែនាំរបស់ក្រសួងសុខាភិបាលអនុវត្តវិធានការ3កុំ3កាពេលចា៎ហើយតេតងពលមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលាអនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹង